បាទសួស្តីបងប្អូនទាំងអស់គ្នាបាទជួបជាមួយខ្ញុំបានម្ដងថ្ងៃនេះបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំមកបង្រៀនអំពីការប្រើប្រាស់នៅ Face Key Editor ណាគឺយើងប្រើប្រាស់មុខមាត់ណាការកំមិចកំមើងការអន់ចិត្តឬក៏ធ្វើភ្នែកឬក៏ច្រមុះណាអញ្ចឹងវគ្គនេះគឺរៀនជ្រៅបន្តិចណាគឺយើងរៀនជ្រៅបន្តិចណាដោយសារយើងរៀនមុនហ្នឹងគឺ Basic អញ្ចឹងយើងរៀន Advanced ណាអញ្ចឹងយើងមកសិក្សាអំពី keyframe បាទហើយនឹង face puppet ហ្នឹងគឺយើងឲ្យដឹងថាតើ face puppet motion ឬក៏ keyframe របស់វាហ្នឹងបាទហើយប្រើយ៉ាងដូចម្ដេចបាទហើយយើងអាចកែកូនបានយ៉ាងណាណាអូខេអញ្ចឹងយើងបើក keyframe នៅយើងបើក keyframe យើងឃើញថានេះនៅក្នុងហ្នឹងគឺកន្លែង face ហ្នឹងយើងចុចបើក face បាទយើងបើក keyframe ចុច face ណាគណៈចុច face ហើយគឺវានឹងបង្ហាញផ្ទាំងហ្នឹងមកណាកណាបង្ហាញផ្ទាំងគឺយើងទាញបើកបន្តិចណាយើងទាញបើកកណាមានផ្ទាំងហ្នឹងហើយបាទយើងនឹងឃើញនេះ voice clip បាទ voice clip យើងបើកមកយើងនឹងឃើញមាន voice ណាសំឡេងបាទអញ្ចឹងសំឡេងគឺវគ្គក្រោយណាដើម្បីយើងរៀនសិក្សាលម្អិតឥឡូវយើងសិក្សាអំពី facial clip ណា facial clip គឺបោះកននេះគឺប្រើជាមួយនឹង control k បាទ control k ឬក៏យើងចុចនេះចុចមួយនេះណា face key editor មកយើងចុចអាហ្នឹងរូបហ្នឹងបាទហើយបង្ហាញគឺផ្ទាំងនេះបាទអញ្ចឹងមកហើយនឹង template ណា mode ហើយនឹង template គឺវាបង្ហាញនៅ facial clip ណា mode បាទចាំ mode ហើយនឹង template គឺវាបង្ហាញនៅបាទ facial clip ក្នុងហ្នឹងគឺមាន head face ហើយនឹង eye ណាហើយចំពោះ motion face motion ណា face motion គឺនៅ transform ហើយនឹង deform motion ណាអញ្ចឹង face motion គឺនៅ transform ហើយនឹង deform ដូចជារូបរាងយើងដូចbone អញ្ចឹងណាដូចដងខ្លួនអញ្ចឹងបាទអញ្ចឹង face transform ហើយនឹង face deform គឺនៅនេះណាបើនៅ face motion អញ្ចឹងយើងបើក face motion មកបន្ថែមទៀតយើងឃើញនេះ face transform face sprite ហើយនឹង face deform ណាអញ្ចឹងយើងនេះក្នុងហ្នឹងគឺគ្រប់គ្រងទាំងអស់បាទហ្នឹងគឺធំធំច្បងណាគឺគ្រប់គ្រង eyebrow left eye យើងបើកណា right eye nose ចំមុះមាត់ណាអញ្ចឹងទៅជាអីហ្នឹងគឺផ្សេងផ្សេងហើយយើងបើកប៉ុណ្ណឹងណាគឺមកមួយទៀតអូខេយើងចុចមួយនេះមកយើងប្រីតិចណាយើងប្រីតិចដោយសារទី1យើងឃើញថាវាមានច្រើនណាអញ្ចឹងយើងអត់ត្រូវការ sprite គឺការដូរណាអញ្ចឹងយើងអត់ត្រូវការដូរបាទគឺវា auto ដូរណាអញ្ចឹងខ្ញុំបិទ sprite យើងបិទ sprite ណា s អញ្ចឹងខ្ញុំសូមបញ្ជាក់ណាខ្ញុំបិទអស់សិនបាទខ្ញុំបិទ s ណាអូខេខ្ញុំទាញចុះបន្តិចបាទអញ្ចឹងខ្ញុំសូមបញ្ជាក់បាទ t គឺតំណាងឲ្យជាក្រុមណាបែរថា face transform នេះគឺតំណាងឲ្យអក្សរ t នេះទាំងអស់ណា t ណាកាលណាយើងដូរ transform ណាមួយនៃ deform ណាមួយគឺអាកន្លែង t បាទ t នេះគឺដូរណា t តំណាងឲ្យអក្សរ l brown t បាទជា brow t ណាអក្សរ t ទាំងអស់ហើយ deform តំណាងអក្សរ d នៅកតុយនេះណាកតុយនេះគឺគ្រប់ទាំងអស់វាអក្សរ d អញ្ចឹង sprite តំណាងឲ្យ sprite ទេណាយើងអត់សិក្សាវាទេអូខេអញ្ចឹងនៅក្នុងនេះខ្ញុំត្រឡប់ទៅ frame ទី1បាទយើងឃើញនេះកាលណាធីតគាត់បាននិយាយណាគឺអញ្ចឹងគឺគាត់នឹងមានសំឡេងណាសំឡេងរបស់គាត់ហៅថា face voice នេះបាទគឺវា auto sync ណាអញ្ចឹងយើង play បាទយើង play អញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងបាទយើងឃើញ
អញ្ចឹងធីតគាត់បាននិយាយជាមួយបងប្រុសរបស់គាត់ណាបងរបស់គាត់អញ្ចឹងគាត់មានមុខនេះមុខគឺចេញពី transform មកបាទហើយគាត់ធ្វើមុខបាទមុខទាញទៅវិញទៅមកអញ្ចឹងបាទហើយធ្វើ set លក្ខណៈ on មុខចុះហើយឡើងណាអញ្ចឹងបាទអញ្ចឹងការធ្វើបែបនេះយើងធ្វើដូចម្ដេចបាទគឺងាយបំផុតណាងាយមែនតើបាទដល់យើងប្រើ face key editor control k បាទឬក៏យើងអាចប្រើ face mode ហៅថា face puppet នេះណាដើម្បីជំនួយក៏បានបាទពីរនឹងមួយណាក៏បានដែរបាទអញ្ចឹងយើងទៅធ្វើទាំងអស់គ្នាបាទអញ្ចឹងយើងសុំលុបណាតួអង្គបាទខ្ញុំសុំលុបតួអង្គហើយស៊ីនគឺយើងមានណាគាត់យើងចាប់ដាក់ទៅគឺបានស៊ីននឹងមកហើយអញ្ចឹងយើងអាចប្រើស៊ីនណាក៏បានដែរណាអញ្ចឹងខ្ញុំទាញតួអង្គមួយថា actor ណាខ្ញុំការថ្មីខ្ញុំដាក់តួអង្គចំមុខតែម្ដងទៅអូខេធីតណាកំពុងឈរបាទយើងចំណាំថា frame 1ហើយចុចរីឡេតឆ្លងអញ្ចឹងអា project នេះខ្ញុំលុបចោលសិនណាខ្ញុំត្រូវការវានេះបាទខ្ញុំលុបចោលសិនខ្ញុំបិទសិនណាអញ្ចឹងនៅក្នុងហ្នឹងគឺយើងត្រូវការ face របស់ thit ណាដើម្បីឲ្យមាន facial clip នឹង face នេះណាអញ្ចឹងខ្ញុំបើកមួយទៀតខ្ញុំបើក thit វាដើម្បីបើក face transform sprite ហើយនឹង deform អញ្ចឹង sprite ខ្ញុំមិនទាន់ប្រើដែរណាខ្ញុំប្រើតែ2បាទអញ្ចឹង left right eyebrow មាត់មុខមាត់ច្រមុះអីហ្នឹងណាបាទគឺខ្ញុំឲ្យវាចេញបង្ហាញអូខេតែខ្ញុំតេញឡើងបន្តិចណាដើម្បីវាមានបាទទាញឡើងបាទគឺអស់ហើយអញ្ចឹងយើងបិទ sprite ដែលយើងអត់ត្រូវការណា sprite យើងត្រូវការបាទ sprite បិទវាបាទយើងបិទអក្សរ S ណាកតុយអញ្ចឹងយើងដឹងហើយថាtransform នេះគឺគ្រប់គ្រងដោយអក្សរ T ទាំងអស់នេះណា T ទាំងអស់នេះគឺ keyframe ទាំងអស់ណាគឺគ្រប់គ្រងដោយអក្សរ T ហើយ deform នេះ deform នេះគឺគ្រប់គឺគ្រប់គ្រងដោយអក្សរ D ទាំងអស់នេះណាអញ្ចឹងកាលណាយើងដូរគឺយើងដូរតែ keyframe ពីលើនេះទៅបានហើយណាហើយយើងចង់ដូរឲ្យចំហ្មង eyebrow ហ្មងគឺយើងអាចដូរនៅ frame មួយមួយនេះបានបាទអញ្ចឹងនេះគឺវាសរុបនៅខាងលើនេះឲ្យ auto អូខេអញ្ចឹងទីមួយគឺយើងត្រូវ add sound ក៏សិនណា voice clip ណា voice ក៏អត់មានទេគ្នា voice ក៏អត់មានទេអញ្ចឹងយើង add voice ក่อนណា add ណាយើង click មកគឺយើង bell បើក script ទី5ណា stop click open អញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងបាទអញ្ចឹងគាត់មាន animate របស់គាត់ហើយណាអញ្ចឹង animate មាត់តែនៅមុខណាមុខអញ្ចឹងយើងអាច add ឥឡូវខ្ញុំសូម add ខ្លីៗណាអំពីការ talking ណា talk របស់គាត់ណា stand talk អញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើបាទអញ្ចឹងខ្ញុំ loop បានណាខ្ញុំ click loop ណាខ្ញុំបង្ហាញតែប៉ុណ្្នឹងទេហើយខ្ញុំបិទវិញណាអូខេអាហ្នឹងយើងដឹងហើយ motion យើងអាចរៀនវគ្គក្រោយៗបន្តទៀតណាដើម្បីយើងកាន់តែជ្រៅអញ្ចឹង face voice នេះគឺខ្ញុំអត់ទាន់សិក្សាវាទេណាដើម្បីកុំឲ្យយើងយល់ច្រឡំណាយើងបិទសិនណាអូខេអញ្ចឹងសំខាន់ខ្ញុំត្រូវការតែមុខរបស់គាត់ដែលធ្វើកម្រិតកម្រើមណាមានកម្រើមអាចឈៀងឬក៏ set អីចឹងណាអញ្ចឹងយើង control k ណា control k ឬក៏ចុចនេះ face key សំទោស face key editor ណា control k គឺនឹងចេញទាំងនេះមកណាអញ្ចឹងយើងអាចចុច move ណា move គឺយើងអាចសេរីណាឧទាហរណ៍ថា2 frame នេះដល់5 frame ណា2 frame នៅពេលដែលគាត់និយាយគឺយើងអាចទាញឡើងលើបាទឡើងលើបន្តិចណាឬក៏យើងអាចប្រើ template កន្លែងហ្នឹងណាយើងអាចប្រើ template ឧទាហរណ៍ថាគាត់surprise ណា surprise ភ្នាក់ផ្អើលគាត់យើងធ្វើមួយណាមួយណាដែលភ្នាក់ផ្អើលខ្លាំង
មើលណាបាទអូខេរួចចាំណាអញ្ចឹងយើង play បាទយើងទៅ frame ទី1យើង play អញ្ចឹងផងបងបាទអញ្ចឹងអញ្ចឹងផងបងបាទកន្លែងហ្នឹងគឺយើងដូរណា surprise ទី4ទេបាទបាទយើងដូរបាទយើងមើលអញ្ចឹងផងបងអញ្ចឹងយើងគួរអូខេអញ្ចឹងយើងមើលកន្លែង professor clip ណាយើងបើកខ្ញុំផ្លេចបើកឲ្យមើលណា professor clip គឺកាលណាយើងប្រើ mode ហ្នឹង template គឺវាអត់មាន add នៅ keyframe នៅ face motion ឯណាអត់មានទេឃើញទេអញ្ចឹងវា add តែនៅក្នុង head face និង eye ដែលយើងមាន mode ហើយ template ណាអញ្ចឹងកន្លែងនេះបាទហើយយើងមកដល់កន្លែងនេះគឺយើងដូរណាយើងដូរ subscribe 4យើងទិចមួយគឺមានកន្លែងចុច1ណាឃើញទេគឺ head អត់មាន rotate ទេអញ្ចឹងយើងចុច mode នៅពេលដែលយើង rotate ឬថាខ្ញុំ rotate ប្រហែលមានចំណោះនឹងមានផ្នែកអូខេអញ្ចឹងចាំនៃទាំងអស់នេះបាទខ្ញុំធីកវាបើកណាអញ្ចឹងមាត់អូខេខ្ញុំកូនអូខេអញ្ចឹងខ្ញុំឲ្យខ្ញុំទាញហ្នឹងខ្ញុំចុចលើផ្ទាំងខ្ញុំទាញចុះកូនបន្តិចណាទាញចុះកូនបន្តិចមកបាទឲ្យគាត់បិទណែអញ្ចឹងអូខេផ្លេអញ្ចឹងផងបងណាអញ្ចឹងផងបងបាទអញ្ចឹងផងបងកន្លែងនេះគឺគាត់ត្រូវតែបើក surprise មួយទៀតអូខេឥឡូវខ្ញុំប្រែមួយនេះខ្ញុំឲ្យគាត់ template ដូចជា set បន្តិចណា set បន្តិចតែណាអូខេសែនហើយតមក frame បន្តទៀតខ្ញុំឲ្យគាត់រៀង surprise មួយសារទៀតណា surprise អូខេ surprise បែបហ្នឹងណាអូខេ play អញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងអូខេហ្នឹងគេយើងបញ្ចប់ដំណឹងអូខេឥឡូវយើងបាទយើងកន្លែងនេះគឺយើងអាចទាញឲ្យគាត់អោនតិចណាទាញឲ្យអោនតិចណាអោនបាទអោនហើយគឺឡើងហើយយើងអាចប្រើមុខនេះមកទាញឲ្យគាត់ងើយឡើងណាងើយឡើងអូខេងើយឡើងតិចទៅបានណាបាទអញ្ចឹងយើងប្រើ template ទេបាទយើងដូរ surprise 2ណាអូខេឥឡូវខ្ញុំ undo សិនហើយយើងទៅមុខបន្តិចណាទៅមុខបន្តិចយើងដូរ surprise 2ណាតោះមកយើងទៅមុខបន្តិចណាយើងដូរ set ហើយ set ឡើងនេះ set ណា set ចេះទេណាអូខេឥឡូវយើង play អញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបាទអញ្ចឹងបាទនៅពេលណាកន្លែងនេះគឺយើងអាចបើកអីគាត់វិញណាគឺយើងដោយប្រើពាក្យ subscribe normal ណាអូខេហើយយើងទាញចុះតិចមកកន្លែងនេះណាគឺយើងកន្លែងនេះយើងទាញធម្មតាយើងឲ្យផ្នែកគេចុះបន្តិចណាអូខេកន្លែងនេះផ្នែកធម្មតាអញ្ចឹងយើងគួរទៅឬមិនទៅបងបាទអូខេអញ្ចឹងមួយទៀតដែលយើងអាចបាទយើងអាចកែផ្នែកគាត់ណាកន្លែងណាមួយបាទឧទាហរណ៍ថាវាចំណុចបាទយើងមើលអញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបាទអញ្ចឹងយើងគួរទៅទៅបាទយើងគួរទៅគួរទៅទៅបាទទៅយើងអាច transform ណាយើងលើ transform គាត់អញ្ចឹង transform គាត់យើងអាចលក្ខណៈហ្នឹងគឺវាយើងអាចសេរី deform គាត់បានណាយើងអាច deform គាត់ឬក៏ transform មាត់គាត់ណាទាញទាញចាស់ចែកហ្នឹងក៏បានណាតែលក្ខណៈ set ហ្នឹងណាអូខេអញ្ចឹងយើងនិយាយ transform គាត់នៅពេលដែលយើងប្រើ transform mode នេះមកឃើញទេមកគឺនឹងមាន add keyframe មកក្រុមនេះមួយឃើញទេមាន add keyframe មកមួយអញ្ចឹងកន្លែងនេះគឺមកចំបងគេណាអញ្ចឹងយើងអាចទាញឡើងលើបន្តិចមកបាទភ្នែកយើងអាចរុញឡើងទាញឡើងឃើញទេទាញឡើងគឺមានi transform ណាអញ្ចឹង i ហើយយើងទាញតិចណាហើយអញ្ចើមបាទយើងអាចទាញឡើងបាទទាញឡើងបាទហើយនៅពេលនេះគឺ
បាទដើម្បីយើងភ្ជាប់ពី frame នេះដល់ frame នេះគឺយើងត្រូវតែ copy នេះអាចុង frame នេះណា copy តែពីរនេះទៅបានណាគឺពីរនេះគឺគ្រប់ក្រុមទាំងអស់យើងដាក់ពីមុំបន្តិចមកបាទយើងថាណា control ម្ដងទៀតណា control c ហ្នឹងថាអូខេអញ្ចឹងកន្លែងនេះគួរទៅឬមិនគួរទៅឬមិនទៅបាទចំណុចនេះហើយបន្តមកយើងអាចបាទកន្លែងនេះគឺឲ្យគាត់និយាយអញ្ចឹងហើយយើងអាចប្រើមុំមួយសារទៀតណាមុំបើយើងcontrol k បាទលឿន control k យើងអាចប្រើអូខេអាកន្លែងនេះគឺយើងឲ្យធម្មតាណាយើងអាចមូបឡើងលើចុះក្រោមបន្តិចហើយបើកន្លែងនេះគឺយើងអាចឲ្យគាត់ចុះក្រោមណាចុះក្រោមយើងតែខ្លាំងយើងដែរណាហើយបានមូបបន្តិចឲ្យគាត់មិនយើងឬមិនទៅបងមិនទៅណាឬមិនទៅមិនទៅណាមិនទៅយើងអាច add template ឲ្យគាត់ណា add template ដូចជាset ខ្លាំង set ណា set ខ្លាំង set បាទអញ្ចឹង set ធម្មតាអញ្ចឹងយើងអាច copy អាកន្លែង set នេះណាយើងអាច copy ក៏បានយើងបែរដល់យើង copy មកណាមានតែ2ទេគឺ question form នេះអានេះធំជាងគេណាបាទធំ2នេះ copy មកបាទគឺមិនទៅបងបាទអញ្ចឹងកន្លែងនេះគឺ set ខ្លាំងមែនតើ problem ណាបាទ1ទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងយេអញ្ចឹងយើងអាច set មួយទៀតបាទកន្លែងនេះគឺយើងអាច move បាទឡើងលើបាទ move បាទចុះណា move ចុះបាទហើយបន្តមកយើងមកដល់5 key frame នេះគឺយើង default key ណាអូខេណាអូខេចប់អូខេឡើងសារទៀតណាពី default key នេះគឺយើងចាប់ដាំ stop សារឡើងវិញណាពីចំណុចដែលយើង play ទាំងអស់នេះមកហើយមកដល់កន្លែងចំណុចនេះគឺយើង default តែម្ដងណា default okay ហើយយើង play អញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងនេះបាទអូខេអញ្ចឹងយើងយល់ហើយឥឡូវខ្ញុំរំលឹកវាសារដើមណាគឺទី1បាទទី1គឺ face key editor នេះគឺ mob template នេះគឺតំណាងឲ្យ face soul ណា face soul clip បាទ face soul clip ចំណុចនេះណា face soul clip គឺយើងប្រើអានេះណាហើយជាមួយនឹង template គឺយើងប្រើវាបាទហើយជាមួយនឹង face motion បាទ face motion គឺយើងប្រើ transform និង deform ណា transform deform នៅពេលដែលយើងប្រើវាគឺវាដូរនេះនៅ key frame ដែរនេះណាគឺ key frame ពី key frame 1ទៅ key frame 1ណាហើយវាយោងទៅជាមួយនឹង face ដែល supply នៅក្នុងនេះណាគឺវាផ្គូបជាមួយគ្នាបាទបានន័យថាវា add ជាមួយគ្នាណាអញ្ចឹងយើងប្រើរួមគ្នាបានអូខេហើយនៅក្នុងនេះគឺយើងអាច collect clip វាបានដែរណាយើងអាច collect clip វាទុកឲ្យប្រើណាព្រោះ collect clip នេះគឺយើងឲ្យតែនៅក្រោម collect clip ដូចជា white clip face clip head អីហ្នឹងគឺយើងអាច collect បានទាំងអស់ណាគឺយើងអាច collect បានទាំងអស់អញ្ចឹងយើងនឹងរៀនវគ្គជ្រៅជាងនឹងទៀតអំពីការ add ហៅថាយើង collect clip ហើយវាមាន collect clip លក្ខណៈសំឡេងហើយនឹង collect clip លក្ខណៈតែមុខមាត់ណាហើយនឹងការ collect clip បានន័យថាយើង motion ដូចជាគាត់កាយវិការអញ្ចឹងផងបងមុខគាត់ណាយើងចង់បាន action របស់គាត់ឲ្យមានទាំងដងខ្លួនទាំងអីទាំងផ្នែកទាំងចំហទាំងសំឡេងអីហ្នឹងគឺយើង add របៀប sync save វិទុកណា save វិទុកដើម្បីយើងប្រើ motion ថ្ងៃក្រោយហើយគឺយើងចាប់ដាក់នៅពេលដែលវាមាន scan ភាសានិងគ្រឿងហ្នឹង
អូខេអញ្ចឹងសង្ឃឹមថាបងប្អូនយល់វគ្គនេះណាហើយវគ្គនេះរៀងជ្រៅបន្តិចក៏ប៉ុន្តែសង្ឃឹមថាបងប្អូនអាចយល់ណាអញ្ចឹងការប្រើប្រាស់key editor ហើយនឹង Facebook page បាទ Facebook page ដូចគ្នាណាគឺយើងអាចប្រើមួយគ្នាបានគឺយើងអាច record ថាខ្ញុំ record កាលណាខ្ញុំ record ណា record បាទសំដៅយើង record ណាបាទយើងចុច play អញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងហើយឡើងលើតិចបាទប៉ុណ្ណឹងណាអញ្ចឹង Facebook page គឺវា blend data បន្ថែមណាគឺវាអត់លុបទេណាគឺអត់លុបនៅក្នុងនេះFacebook របស់យើងទេតែប្រសិនបើយើងបិទ blend ណាបិទនេះ blend data យើង record ណាអញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងណាគឺនៅពេលហ្នឹងគឺវាបាត់អាចារ្យណាបាត់អាចារ្យគឺអត់ល្អទេគឺយើងអត់ blend ណាគឺវាបាន record ឡើងវិញអញ្ចឹងយើងវាច្រើនកាលណាយើងចង់ប្រើពីពួកនេះណាគឺយើងត្រូវប្រើFacebook page ហើយជាមួយនឹង Face Key Editor ណា Face Key Editor មួយគ្នាណាដើម្បីយើងប្រើគឺទីមួយគឺយើងបើក Blender នេះណា Blender ពេលឥឡូវខ្ញុំ undo វាវិញណា undo Ctrl Z គេអត់ទៅណា Ctrl Z Ctrl Z វាអីទេបាទវាបែរជាវាអាចជន់អញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបើខ្ញុំចង់ទៅលេងណាបងបាទអញ្ចឹងនៅក្នុងនេះគឺវាមាន add ជាមួយហៅថា key transform ដោយសារខ្ញុំអានទួទៅណាអញ្ចឹងអត់អីទេយើង control k មកយើងគាត់ថាយើងយល់ថាវគ្គនេះគឺកាលណាយើងប្រើ face clip ណា face clip គឺនៅក្នុង template នឹង mode ពីរហ្នឹងណាហើយ transform គឺនៅក្នុង facea transform ណា face motion ណា face motion នេះអូខេអញ្ចឹងយើងយកកន្លែងហ្នឹងហើយមួយទៀតដល់ Facebook page Facebook page នេះគឺយើងប្រើ blend data នេះដើម្បីយើង save ប្រើជាមួយនឹង face key editor នេះបានណាជាមួយរូបមនុស្សនេះបានអញ្ចឹងបានន័យថាគាត់យើងវាបន្ថែមនៅចលនាទៀតណាបែរថា blend data ហ្នឹងហើយយើងរើសតាមមុខមាត់ហ្នឹងណាយើងរើសតាមនេះតាមគាត់ខឹងហើយការប្រើគឺក្នុងនេះគឺស្រួលណាគឺក្នុង Facebook page នេះស្រួលជាងគេអញ្ញា Facebook editor ក៏ Facebook editor ជាងការយើងចង់ធ្វើឲ្យមិនកម្មាមឲ្យមាត់និងមាច់អីកងែកងែកណាព្រោះថាយើងលេងអញ្ចឹងក៏ពងថតអញ្ចឹងណាថតអញ្ចឹងយើងអាចប្រើ control k មកលឿនណាយើងប្រើ transform ណា transform ឲ្យមាត់ឧទាហរណ៍ណាអញ្ចឹងឲ្យមាត់ហ្នឹងវាជឬក៏មិនអញ្ចឹងមាត់ហ្នឹងនេះគឺមកណាមាត់ហ្នឹងនឹងទូយើងវាវាអញ្ចឹងណាវាដល់អញ្ចេះណាឬក៏មកអញ្ចេះហើយនេះណាអញ្ចឹងវាចំណុចនេះបាទសំទុបបាទយើង play តាមសារទៀតណាអញ្ចឹងផងបងអញ្ចឹងយើងគួរទៅឬមិនទៅបងបាទអញ្ចឹងកន្លែងចំណុចនេះគឺមាត់នេះយើងចង់បានវាអញ្ចឹងទៀតណាយើងពី transform វិញមកខាងនេះមកណាខ្ញុំថាមកគឺមាត់ទៅអញ្ចឹងណាអញ្ចឹងយើងអាចសេរីវាទៀតបានយើងសេរីមាត់ឧទាហរណ៍មាត់នៅចំណុចហ្នឹងណាចំណុចហ្នឹងគឺ control k បាទខ្ញុំកែបន្តិចណាឡើងលើគឺក៏មកលើអញ្ចឹងណាគឺក៏
បាទតែប៉ុណ្្នឹងបាទអានេះខ្ញុំកែមន់តែយើងចង់កែផ្នែកផ្នែកយើងត្រូវត្រឡប់មកប្រយបន្តិចណាយើងទាញបន្តិចណាយើងទាញសងខាងបន្តិចហើយយើងមកមុខឧទាហរណ៍មកគាត់មន់អញ្ចឹងហើយយើងទាញផ្នែកមកបាទទាញមកណាដើម្បីឲ្យ key frame ពីខាងក្រោយខាងមុខវាចិតគ្នាទៅយើងស្រួលសេរីវាអូខេអញ្ចឹងណាលក្ខណៈអញ្ចឹងអូខេអញ្ចឹងណាយើងទាញមកក្រោយបន្តិចមកណាកន្លែងនេះគឺយើងបាទយើងទាញបន្តិចម្ល៉េះណាទាញបន្តិចហើយយើងកើវាដែរណាដើម្បីយើង add key frame ទៅវាមានពាក្យ set key អញ្ចឹងកន្លែងនេះគឺមកដល់អញ្ចឹងគឺអញ្ចឹងគឺអាចឡើងទៅលើអីអញ្ចឹងទៅណាខ្លែកអីអញ្ចឹងទៅណាអាស្រ័យយើងចង់ប្រើវាណាអូខេយើង play បើខ្ញុំចង់ទៅលេងណាបងបាទអញ្ចឹងយើងកន្លែងនេះយើង reset all មកបាទឲ្យធម្មតាណាទៅបងបើខ្ញុំចង់ទៅលេងណាបងពីមកវិញណាបាទអញ្ចឹងគឺយើងសង្ឃឹមថាវគ្គនេះគឺបងប្អូនអាចយល់ណាហើយយើងជ្រៅបន្តិចក៏ប៉ុន្តែសង្ឃឹមថាវាមិនពិបាកណាបងប្អូនអាច practice ហើយឧស្សាហ៍មើលវីដេអូខ្ញុំត្រឡប់ទៅត្រឡប់មកហើយសិក្សាវាថែមទៀតណាហើយរៀនឲ្យបានច្រើនអូខេយើងសង្ឃឹមថាកន្លែងនេះគឺបងប្អូនអាចយកទៅប្រើប្រាស់អំពីការ animate នៅមុខមាត់ណាអំពីការ transform ពី form អញ្ចឹង transform ពី form គឺនៅលើនេះណាហើយកន្លែងនេះក៏យើងចុចទៅទេឧទាហរណ៍យើងកន្លែងនេះយើងបាក់ចុចអញ្ចឹងខ្ញុំពាក្យច្រើនខ្ញុំចុចលើនេះអញ្ចឹងណាគឺក៏យើងចំណាំថា left eye នៅហ្នឹងចុចហ្នឹង right eye នៅនេះណាអញ្ចឹងកន្លែងនេះយើងបាក់រួចយើងចុចរូបមើលមិនហ្នឹងណាវាលឿនអូខេតែប៉ុណ្្នឹងឯងណាអូខេអញ្ចឹងខ្ញុំបាទម្ដងក៏សូមអខន្តិភាពទៅនៅពាក្យពេចន៍ដែលខ្ញុំបាននិយាយគឺកន្លែងណាគឺខ្វះខាតដូចក៏ខ្ញុំបញ្យល់អត់ដល់ឬក៏បងប្អូនចាប់អត់បានអីសូមអធិស្ឋានណាហើយសំខាន់ថាបងប្អូនអាចមានចំណុចខ្លះបងប្អូនអាចយល់ណាអាចធ្វើវាបានយកទៅប្រើប្រាស់វាបានណាហើយបើមានចម្ងល់អាចខមមិនសួរខ្ញុំបានបន្ថែមទៀតបានអញ្ចឹងយើងក្រោយក្រោយទៀតបាទយើងនឹងរៀនបន្ថែមទៀតអំពីការsale motion via sale អីហ្នឹងណាអញ្ចឹងយើងបាទយើងអាចបញ្ចប់មេរៀនយើងសិនក៏បានហើយចាំ advance ហ្នឹងយើងអាចរៀនបន្តទៅទៀតណារៀនពេកខ្លីខ្ញុំបញ្យល់បន្ថែមពីការ sale motion clip ហ្នឹងអំពីទី1បាទឥឡូវខ្ញុំនិយាយតិចណាជាចុងមកការ sale motion clip ហ្នឹងគឺយើងអាច sale export វាទាំងជា perform ទាំងអស់វាណាទាំងជាមួយនឹង motion វាណាយើង collect clip ហ្នឹងបាទអញ្ចឹងយើងអាចទី1ទៀតយើង sale តែ motion វាទេណាយើង sale motion វាទេណាគឺអត់មានសម្លេងនិយាយណាបាទហើយមួយទៀតគឺយើង sale ទាំងអស់ហើយមួយទៀតយើង sale តែមុខទេដើម្បីយើងប្រើតែមុខណាយើងអត់ត្រូវការប្រើសម្លេងប្រើអីបាទអូខេអញ្ចឹងយើងរៀនអំពី advance ថ្ងៃនេះណាហើយសង្ឃឹមថាបងប្អូនចេះបាទអញ្ចឹងខ្ញុំបានបារម្ភក៏ខ្ញុំរៀបរៀងត្រង់ត្រឹមហ្នឹងបាទអញ្ចឹងបាយបាយ